គ្រូទាយដ៏ល្បីបានទស្សន៍ទាយថាឆ្នាំ2026ពិភពលោកនឹងមានហេតុការណ៍ធំធំផ្ទុះឡើងគួរឲ្យខ្លាចបំផុតជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពស្រឡាញ់រាប់អានទាំងអស់គ្នាបងប្អូនថ្ងៃនេះខ្ញុំសូមលើកយកនៅរឿងរ៉ាវនៃការទស្សន៍ទាយរបស់គ្រូហោរាដ៏ល្បីនៅលើពិភពលោកមួយរូបបងប្អូនមួយចំនួនប្រកាសជាស្គាល់ហើយគឺលោកយាយបាបាវ៉ាន់ហ្គាលោកយាយបាបាវ៉ាន់ហ្គាត្រូវបានគេចាត់ទុកថាគឺជាគ្រូទស្សន៍ទាយដ៏ល្បីមួយរូបផងដែរនៅលើពិភពលោកហើយរាល់ការទស្សន៍ទាយរបស់លោកយាយបាបាវ៉ាន់ហ្គាគឺត្រូវបានគេសន្និដ្ឋានថាការទស្សន៍ទាយរបស់គាត់គឺត្រូវត្រូវបានរហូតទៅដល់ជិត90%ឯណោះលោកយាយបាបាវ៉ាន់ហ្គាគាត់មានសមត្ថភាពអាចទាយដឹងអំពីហេតុការណ៍ណាអនាគតនៅលើពិភពលោកលោកយាយបាបាវ៉ាន់ហ្គាគឺជាជនជាតិប៊ុលហ្គារីដែលគាត់មានឈ្មោះពិតថាវ៉ាណាវ៉ែលលោកយាយបាបាវ៉ាន់កាពីការភ្នែកតាំងពីគាត់មានអាយុ12ឆ្នាំមកម្លេះហើយគាត់និយាយថាគាត់ទទួលអំណោយដ៏កម្រមួយនេះពីព្រះគាត់អាចមើលឃើញអំពីជោគវាសនានៅជុំវិញពិភពលោកប៉ុន្តែលោកយាយបាបាវ៉ាន់កាបានទទួលមរណភាពទៅហើយនៅក្នុងអំឡុងឆ្នាំ1996នៅក្នុងអាយុ84ឆ្នាំហេតុការណ៍ដ៏ធំធំជាច្រើនត្រូវបានលោកយាយបាបាវ៉ាន់ហ្គាទស្សន៍ទាយមានដោយការរលំនៅសហភាពសូវៀតការវាយប្រហារដោយភាវកម្មនៅសហរដ្ឋអាមេរិកថ្ងៃទី11ខែកញ្ញាឆ្នាំ2001ការទស្សន៍ទាយដឹងអំពីការសោយទិវង្គតរបស់ព្រះនាងដៃអាណាដឹងអំពីគ្រោះមហន្តរាយទស្សន៍ទាយដឹងអំពីរលកយក្សស៊ូណាមីរំជួយដីនិងដំណោះស្រាយនៃជំងឺមហារីកជាដើមសម្រាប់នៅក្នុងឆ្នាំ2025នេះលោកយាយបាបាវ៉ាន់កាក៏បានទស្សន៍ទាយឲ្យដឹងផងដែរថាលោកយាយក៏បានបន្សល់ទុកទំនាយសម្រាប់ឆ្នាំនេះផងដែរថាតើក្នុងឆ្នាំ2025នេះនៅជុំវិញពិភពលោកនឹងមានហេតុការណ៍អ្វីខ្លះបានកើតឡើងដោយទំនាយចាប់ពីឆ្នាំ2025ទៅត្រូវបានគេចាត់ទុកថាគឺជាការទស្សន៍ទាយដ៏ព្រឺព្រួចខ្លាំងឡើងខ្លាំងឡើងជាងពេលណាទាំងអស់នៅក្នុងទំនាយរបស់លោកយាយបាបាវ៉ាន់ហ្គាក្នុងឆ្នាំ2025លោកយាយបានទស្សន៍ទាយថាអវសានពិភពលោកគឺចាប់ផ្ដើមចាប់ពីឆ្នាំ2025នេះទៅត្បិតថាមនុស្សលោកនៅជុំវិញពិភពលោកមិនទាន់ផុតរលត់ទាំងស្រុងក៏ដោយលោកយាយមានន័យថាមនុស្សលោកនឹងត្រីផុតរលត់មិនត្រឹមតែប៉ុណ្ណោះលោកយាយក៏បានទស្សន៍ទាយថាជំលុះនៅតំបន់អឺរ៉ុបនឹងធ្វើឲ្យអន្តរាយដល់ប្រជាជននៅទ្វីបនេះតែម្ដងទំនាយមួយនេះធ្វើឲ្យគេមានការព្រួយបារម្ភខ្លាំងពីព្រោះថាបច្ចុប្បន្នទ្វីបអឺរ៉ុបកំពុងតែមានចំនួនភាពតានតឹងនយោបាយរួចទៅហើយដល់ឡែកសម្រាប់ការទស្សន៍ទាយរបស់លោកយាយបាបាវ៉ាន់ហ្គានៅក្នុងឆ្នាំ2026នេះនឹងមានហេតុការណ៍អ្វីកើតឡើងខ្លះហើយក្នុងទំនាយរបស់លោកយាយបាបាវ៉ាន់ហ្គាដែលគាត់បានទស្សន៍ទាយទុកនោះគាត់បានចាត់ទុកថានៅក្នុងឆ្នាំ2026ពិភពលោកនឹងមានការផ្លាស់ប្ដូរដ៏ធំគួរឲ្យភ័យខ្លាចបំផុតដោយលោកយាយបានទស្សន៍ទាយថានៅក្នុងឆ្នាំ2026នឹងអាចនឹងមានការផ្ទុះឡើងនៃសង្គ្រាមលោកទី3ខាងក្រោមនេះគឺជារឿងរ៉ាវសំខាន់សំខាន់ដែលលោកយាយបាបាវ៉ាន់ហ្គាបានទស្សន៍ទាយសម្រាប់ឆ្នាំ2026ក្នុងនោះគឺមាន7ចំណុចធំធំដែលនឹងកើតមានឡើងនៅក្នុងឆ្នាំ2026ដែលទី1លោកយាយបានទស្សន៍ទាយថានៅក្នុងឆ្នាំ2026នឹងមានទំនាក់ទំនងជាមួយនឹងមនុស្សក្រៅផែនដីការដែលគេនិយាយច្រើនមកហើយទីបញ្ចប់លោកយាយបាបាវ៉ាន់ហ្គាសម្រាប់ឆ្នាំ2026គឺមនុស្សអាចនឹងជួបនៅភាវៈដែលមានជីវិតមកពីពិភពផ្សេងទៀតដោយអ្នកខ្លះគឺហៅថាមនុស្សក្រៅផែនដីឬក៏មនុស្សអេលៀនអ្នកខ្លះជឿថាយានអវកាសដ៏ធំមួយអាចនឹងចូលមកជិតផែនដីក្នុងខែវិច្ឆិកាឆ្នាំ2026ដែលនាំឲ្យមានការចាប់អារម្មណ៍និងមានការភ័យខ្លាចជាសកលចំណែកឯចំណុចសំខាន់ទី2ដែលកើតនៅក្នុងឆ្នាំ2026នោះគឺលោកយាយបាបាវ៉ាន់ហ្គាបានទស្សន៍ទាយថាសម្រាប់នៅក្នុងឆ្នាំ2026នឹងមានគ្រោះធម្មជាតិកាន់តែសាហាវខ្លាំងឡើងខ្លាំងឡើងស្ទើរតែជុំវិញលោកយាយបានប្រាមានអំពីគ្រោះរំជួយដីធំធំបន្ទុះភ្នំភ្លើងនិងបញ្ហាអាកាសធាតុខ្លាំងដែលអាចប៉ះពាល់ដល់ផ្ទៃដីប្រហែលជា7ដល់8%នៃផែនដីជាមួយនឹងគ្រោះមហន្តរាយថ្មីៗដែលបន្តកើនឡើងនៅជុំវិញលោកមនុស្សជាច្រើនជឿថាការព្យាករណ៍នេះអាចនឹងក្លាយទៅជាការពិតបាទតាមការជាក់ស្ដែងនៅជុំវិញពិភពលោកកំពុងតែជួបនៅគ្រោះមហន្តរាយធម្មជាតិគឺស្ទើរតែជុំវិញលោកទៅហើយដែលឡែកហេតុការណ៍សំខាន់ទី3នោះលោកយាយបាបាវ៉ាន់កាបានទស្សន៍ទាយថានៅក្នុងឆ្នាំ2026សង្គ្រាមនិងជម្លោះនឹងកើតមានជាសកលនៅជុំវិញពិភពលោកចំណុចមួយនេះគឺមានការសំខាន់ហើយក៏ធ្វើឲ្យមានការព្រួយបារម្ភខ្លាំងពុតលើការទស្សន៍ទាយរបស់លោកយាយបាបាវ៉ាន់កាថងដែរដោយលោកយាយនិយាយថាឆ្នាំ2026អាចនឹងមានការផ្ទុះឡើងនៃសង្គ្រាមលោកទី3ហើយសង្គ្រាមមួយនេះនឹងចាប់ផ្ដើមនៅឆ្នាំ2026ដោយបណ្ដាលមកពីការតានតឹងកើតឡើងរវាងប្រទេសមហាអំណាចជាពិសេសរវាងប្រទេសនៅភាគខាងដើកនិងលោកខាងលើកហេតុការណ៍សំខាន់ទី4នោះលោកយាយបាបាវ៉ាន់កាបានទស្សន៍ទាយថាឥទ្ធិពលរបស់បញ្ញាសិប្បនិម្មិតដែលគេហៅកាត់ថា AI នោះលោកយាយបាបាវ៉ាន់កាទាយថាឥទ្ធិពលរបស់ AI នឹងមានថាមពលកាន់តែខ្លាំងឡើងនៅក្នុងឆ្នាំ2026ដោយឥទ្ធិពលរបស់ AI នេះបានកាន់កាប់ការងារជាច្រើននិងបង្កើតក្តីព្រួយបារម្ភអំពីសីលធម៌និងសុវត្ថិភាពសម្រាប់មនុស្សនៅជុំវិញពិភពលោកអាចនឹងធ្វើឲ្យមនុស្សមួយចំនួនបាត់បង់ការងារដោយក្រុមហ៊ុនមួយចំនួនបានងាកទៅប្រើប្រាស់ AI មកធ្វើជំនួសមនុស្សវិញ។ រឿងរ៉ាវសំខាន់ទី5នោះលោកយាយបាបាវ៉ាន់កាទុះទាយដឹងថានៅគ្រឿងឆ្នាំ2025នឹងមានការរីកចម្រើនខ្លាំងខាងផ្នែកវិទ្យាសាស្ត្រអ្នកវិទ្យាសាស្ត្រនឹងអាចបោះជំហានឆ្ពោះទៅរកការបង្កើតនូវសរីរាង្គសំយោគដូចជាបេះដូងឬក៏ថ្លើមជាដើមនឹងជួយឲ្យខិតទៅរកដល់ការទូទីរបស់លោកយាយថាការបង្កើតសរីរាង្គបែបនេះនឹងក្លាយទៅជារឿងធម្មតានៅក្នុងឆ្នាំ2046រឿងរ៉ាវសំខាន់ទី6នៅក្នុងឆ្នាំ2026នៃការទុះទាយរបស់លោកយាយបាបាវ៉ាន់កានោះគឺការកើតមានឡើងនៃរបបកំហើញផ្នែកវិទ្យាសាស្ត្រលោកយាយបាបាវ៉ាន់កាបានទុះទាយថាគឺមានការធ្វើតេស្តឈាមមួយថ្មីអាចនឹងកើតមានឡើងដែលគេអាចរកឃើញប្រភេទផ្សេងៗនៃជំងឺមហារីកនៅដំណាក់កាលដំបូងនេះមានន័យថាគ្រូពេទ្យអាចរកឃើញជំងឺមហារីកបានឆាប់ព្យាបាលវាបានលឿនជាងមុននិងជួយសង្គ្រោះអ្នកជំងឺដែលកើតនៅជំងឺមហារីកទាំងអស់នោះបានកាន់តែច្រើននិងមានប្រសិទ្ធភាពជាងមុនចំណុចសំខាន់ទី7នោះលោកយាយបាបាវ៉ាន់កាបានទូទាយថានៅក្នុងឆ្នាំ2026នៅជុំវិញពិភពលោកនឹងមានបញ្ហាដ៏ធំមួយគឺបញ្ហាសេដ្ឋកិច្ចពិភពលោកក៏អាចប្រឈមមុខនឹងបញ្ហាហិរញ្ញវត្ថុនៅក្នុងឆ្នាំ2026ដោយសារតែសង្គ្រាមគ្រោះមហន្តរាយគ្រោះធម្មជាតិនិងបញ្ហានយោបាយជាច្រើននៅជុំវិញពិភពលោកដូច្នេះហើយធ្វើឲ្យបញ្ហាសេដ្ឋកិច្ចនៅជុំវិញពិភពលោកនឹងប្រឈមមុខកាន់តែខ្លាំងនៅក្នុងឆ្នាំមួយនេះសូមបញ្ជាក់ផងដែរថាទោះបីជាមិនមានភស្តុតាងច្បាស់លាស់ថាលោកយាយបាបាវ៉ាន់កាពិតជាបានធ្វើការទស្សន៍ទាយទាំងនេះក៏ដោយហើយក្នុងនោះក៏មានគេជឿទៅលើការទស្សន៍ទាយរបស់លោកយាយបាបាវ៉ាន់កានៅក្នុងឆ្នាំ2026ថាវាអាចជាឆ្នាំពោពេញទៅដោយព្រឹត្តិការណ៍ប្លែកៗនិងថ្មីៗដែលធ្វើឲ្យពិភពលោកនឹកស្មានមិនដល់នឹងការផ្លាស់ប្ដូរធំៗសម្រាប់ពិភពលោកផងដែរដោយឡែកគ្រូទូទាជាតិបារាំងមួយរូបទៀតមានឈ្មោះថា Stardust ទុកនៅរឿងរ៉ាវជាច្រើនដែលនឹងកើតមានឡើងនៅក្នុងឆ្នាំ2025នេះផងដែរដោយគ្រូទូទាយដ៏ល្បីទាំងពីរនេះសិតតែបានទូទាយអំពីរឿងហេតុការណ៍ដែលគ្មាននរណាចង់ឲ្យកើតឡើងនោះទេគ្រូទូទាយទាំងពីរនេះបានទូទាយថានៅក្នុងឆ្នាំ2025នឹងមានសង្គ្រាមខូខៀវពាក់ព័ន្ធជាមួយនឹងបណ្ដាប្រទេសនៅទ្វីបអឺរ៉ុបនឹងមានការផ្ទុះឡើងខ្លាំងហើយពិភពលោកទាំងមូលនឹងកើតនៅគ្រោះធម្មជាតិកាន់តែកាចសាហាវនាំឲ្យមនុស្សពិបាករស់នៅបាទបងប្អូនអ្នកស្ដាប់នេះគឺជាការទុះទាយរបស់គ្រូហោរាដ៏ល្បីនៅលើពិភពលោកហើយគ្រូហោរាទាំងពីរនេះគឺត្រូវបានគេជឿជាក់ថាការទុះទាយរបស់គាត់ភាគច្រើនត្រូវសឹងតែ90%ទៅហើយអំពីរឿងរ៉ាវភ្ញាក់ផ្អើលជាច្រើនហើយសឹងតែគ្រប់ប្រទេសទាំងអស់នឹងមានសង្គ្រាមនិងមានចំនួនហើយមួយវិញទៀតហើយសម្រាប់រឿងរ៉ាវមួយនេះគឺមានតែប៉ុណ្្នឹងទេអរគុណដល់បងប្អូនដែលបានស្ដាប់រឿងនេះតាំងពីដើមរហូតដល់ចប់ជួបជាមួយនឹងខ្ញុំនៅរឿងរ៉ាវក្រោយៗបន្តទៀត។